អូខាមខាមអត់គេអាខាមខាមស្អីគេគាត់បាននោះស្អីគេស្អីគេទូយូកាគេខាមអត់ជឿផងនោះស្អីគេស្អីគេចាស់ទៀតគេណាក់អត់ទេទៅយើងថាគេនៅទេណាអីខំឆ្កែខំឆ្កែមួយខំឆ្កែមួយអត់មានណាមួយទេព្រោះមានតែក្រោយកោរហើយទៅកើតទៅកើតជុកវិញយកភ្លើងបើមកជុកវិញគោដើមអែបាទៀះយើងអង្គុយនឹងមកមកលិចត្រង់រហូតខំឆ្កែមួយចូលខំឆ្កែមួយបើខំឆ្កែមួយទោះអូងប់បាទងប់បាទងប់បាទអូណាបងណាមិញណាចូលណាបងខំឆ្កែមួយបងខំឆ្កែមួយបងរូបបីបើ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 ពីកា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 ត្រាត់ដាក់ខាងនោះឆ្កែយើងដែរមែនទេអានឹងឆ្កែខ្ញុំមានខាងផងសត្វអីគេយើងព្រឹងព្រឹងមកទៅជើងតែតែជួយជួយប៉ាជួយប៉ាណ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 បងបងបងមែនសត្វអីទេមែនឆ្កែទេឆ្កែទេឆ្កែទេមកហ៊ានមុនមកយកបងបងបងមកអឺស្របអញ្ញាបងអីគេតោះតោះតោះអូតោះបងដេញឲ្យបងកៅមុនឲ្យបងដេញឲ្យឃើញឯងឃើញអូបងយើងឃើញដាក់ដាក់អូសិកេសិកេដាក់អីស្កែតើអបរានឹងខំមិនដល់អីមិនដបងតាមទៅទីណាហើយផៃកែទៅតាមទៅអូតាមទៅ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 យកទៅចងគុកមកទៀតវាសាងបាក់ខែត្រីវែងបាទត្រកំចៃមានត្រកំចៃមានចៃមានបាទស្រុកកំចៃមានវាសង់ស្បែកកំហុកកំហុកគេរួចអាចអាចគោរអាចអាចទឹកទឹកទេបងនេះទៅ